សួស្តីអ្នកគ្នានេះគឺជាវីដេអូថ្ងៃចូលឆ្នាំថ្ងៃទី2ដែលគ្រួសាររបស់ខ្ញុំបានសូត្រមន្តអីចឹងណាហើយខ្ញុំទៅតែបានកាត់វីដេអូទេដោយសារតែវីដេអូវាច្រើនពេកហើយចង់ដឹងថាមុននឹងអឺកម្មវិធីនឹងកើតឡើងយើងធ្វើអីខ្លះចឹងតាមដានអ្នកគ្នាមុនមួយថ្ងៃគឺខ្ញុំបានរៀបចំតុសុទ្ធទឹកផ្លែឈើនិងលុយដើម្បីទុកជូនយាយយាយឬក៏តាតាដែលបានមកសូត្រមន្តនៅផ្ទះអញ្ចឹងណា ហើយយើងក៏បានមករៀបចំឬក៏ជួយរៀបចំបន្លែអីបងបងដែរជាមែនមិនអត់ប្រយោជន៍ណាកូនបើប៉ុន្តែបានបងបងខ្ញុំឲ្យថាតាមខ្ញុំវិញមែនខ្ញុំទៅរួចជាមែនងើបតាំងម៉ោង4ដាំបាយដាំអីនោះអើយទៅមិនរួចទេហើយនេះគឺអឺអ៊ំយកកដាស់អ៊ំដើម្បីគាត់កត់ឈ្មោះដំបងគាត់ឲ្យខ្ញុំកត់តែខ្ញុំអត់កត់ដោយសារតែខ្ញុំអត់ចេះហើយខ្ញុំមិនដឹងថាឈ្មោះអីឈ្មោះអីខ្លះអញ្ចឹងខ្ញុំអត់កត់ក៏ប៉ុន្តែកន្លែងហ្នឹងគាត់ញាស់ញ៉ាំអញ្ចឹងខ្ញុំ អត់នេះឯងខ្ញុំបាត់សលេងនឹងចោលហើយខ្ញុំ ដាក់វចសលេងខ្ញុំវិញគេអត់ឃើញចិត្តណាញាប់ហើយបន្តមកទៀតគឺយើងទៅភ្នោបោះពុកដើម្បីយកដាក់ឲ្យពុកយ៉ាងយើងស្ដាប់សលេងអស់គ្នាខ្ជិលបច ឆ្នាំមុនខ្ញុំយកចាច់លេងប៊ីតិចអស់ អោយកយកលេងនេះចាស់ ពុកសក់ប៊ីជាអាពុក ពីណាដាក់ពីឲ្យក៏អត់ទៅសាប់យក អូពុកពុកអត់អាពុក មើលឲ្យក៏ភ្នោក៏ថែមលុយទៅ គួយយកឡើយឯង ប៉ុណ្ណឹងហើយ បន្ទាប់ពីអុចធូបកន្លែងពុកកន្លែងអីហើយយើងចាប់ផ្ដើមមកចូលដល់ក្នុងផ្ទះដើម្បីសូត្រមន្តសូត្រអីហើយកន្លែងហ្នឹងដែរគឺគឺយើងកំពុងតែសារ៉េបាសឬសារតែអត់ចេះសារ៉េទៅអត់ហ្មងឬបាសមួយអត់អ៊ំនឹងគាត់ចង់បានសលេងស្រួយហើយខ្ញុំមិនដឹងដាក់កន្លែងស្រួយកន្លែងណាយទៅអត់ចេះហ្មងនិយាយបែនហើយខ្ញុំនៅខាងក្រៅរបៀបអញញ៉ៃញ៉ៃពេកខ្ញុំឲ្យមនុស្សជឿខ្ញុំអត់សូវនៅយើងខ្ញុំមកនៅក្នុងបន្ទប់ហ្មងទៅហើយនេះគឺអឺយើង កំពុងតែចាំលោកដើម្បីមកសូត្រមន្តសូត្រអីចឹងណានេះគឺថាយាយយាយគាត់មកអស់បងប្អូនយើងគឺរវល់គ្រប់គ្នាទៅនេះទៅខ្ញុំវិញនិយាយទៅហើយនេះគឺយើងសូត្រមន្តហើយណាហ្នឹងហើយកន្លែងហ្នឹងយើងសូត្រមន្តហើយយើងចាប់ផ្ដើមដាក់បាញ់ហយឬក៏ជូនលុយជូនអីចាស់ចែហើយបន្តមកទៀតគឺលេងខ្លាឃ្លោកនិយាយមែនថ្ងៃនោះខ្ញុំចាច់យក20000រដងធ្វើមេគេបានលុយរៀងច្រើនដែរដល់ពេលសានេះធ្វើកូនគេចាក់អត់ត្រូវខ្ញុំឆ្ងល់ណាស់ ឆាក់អត់ត្រូវអាក្អូននឹងក្លុកទៅតិចតិចឯអាមន់3វាក្លុកទៅតិចតិចអត់អត់ចេញមន់ហើយខ្ញុំឆ្ងល់លើឆ្ងល់ហើយកន្លែងនេះដល់វគ្គអឺបងបងខ្ញុំគាត់រាំលេងសប្បាយហើយយើងទៅយូរយូរជួបជុំគ្នាម្ដងអញ្ចឹងណាមួយឆ្នាំមិនមានតែម្ដងហ្នឹងហើយគាត់ថាឆ្នាំនឹងរៀងពិសេសហើយសតតែបងប្រុសខ្ញុំគាត់នៅនឹងដែរអញ្ចឹងណាOK អ្នកគ្នាវីដេអូរបស់យើងគឺបានចប់តែប៉ុណ្ណឹងហើយអរគុណអ្នកគ្នាដែលបានតាមដានវីដេអូមួយនឹងដល់ចប់ហើយយើងនៅមានវីដេអូជាច្រើនទៀតអញ្ចឹង កុំភ្លេចតាមដានអរគ្នានៅវគ្គវគ្គក្រោយទៀតអរគុណ bye bye ជួបគ្នានៅវីដេអូក្រោយ bye bye.